នេះយកញ៉ាំបានដូចយ៉ាអួអញ្ចឹងណាមកពីដើរលេងចូលឆ្នាំត្រូវការរោលម្សៅរោអីចាអ្នកនរគ្នាមានជាមួយនឹងម៉ាស់ធម្មជាតិរបស់នេសានេះ4មុខនឹងនៅក្នុងផ្ទះគឺល្អបំផុតឯទី1គឺកេសរអ្នកទាំងអស់គ្នានេះអាចបិទ10នាទីទៅ15នាទីជួយជំរុញកោសិកាចាស់ចាស់នៅលើស្បែកប្រភេទម៉ាស់ធម្មជាតិអាចប្រើប្រាស់បានជារៀងរាល់ថ្ងៃស្រួលអ្នកទាំងអស់គ្នាគ្រាន់តែដាក់ទឹកឲ្យសាមសាមនៅលើមុខហ្នឹងហើយគូវាជារង្វង់លាបនៅលើមុខយើងចឹងមកដូចចឹងអូនអ្នកទាំងអស់គ្នាឃើញម៉ាស់គេអត់របៀបថាចេញមកធម្មជាតិហើយជាមួយនឹងអូខ្ញុំនិយាយមកខ្ញុំចូលចិត្តខ្លាំងមែនតើមកអ្នកទាំងអស់គ្នាលាងចេញចូលជាមួយនឹងតួឯករបស់យើងគឺអមរាមានតួនាទីបំបត្តិមុនកាមុនជាំខ្មៅនៅលើមុខធ្វើជាតិពុលនៅលើស្បែកបរិយាកាសមិនល្អនៅខាងក្រៅនិយាយទៅអូយមាន4មុខនឹងនៅក្នុងផ្ទះគឺអែមែនតើហើយប្រើបានទាំងស្រីទាំងប្រុសអ្នកទាំងអស់គ្នាម៉ាស់ធម្មជាតិនេះគឺ perfect មកហើយលាងហើយយើងចូលជាមួយនឹងតួឯករបស់យើងមួយទៀត ទេវីអ្នកទាំងអស់គ្នា ទេវីមានតួនាទីបំបត្តិស្នាមពីការញិចមុនស្នាមស្បែកមុខយើងបន្ទាប់ពីអ្នកទាំងអស់គ្នាត្រូវជាមួយនឹងកម្ដៅថ្ងៃនិយាយទៅពេលមកពីគប់ទឹកបាច់ទឹកអីហ្នឹងត្រូវក្រោយគឺជានេសាអ្នកទាំងអស់គ្នាមានតួនាទីសំខាន់ហ្មងជួយបតឹងស្បែកមុខយើងការពារពីភាពជ្រីជ្រួញដូចខ្ញុំអាយុចាស់ខ្ញុំត្រូវការហ្នឹងខ្លាំងអ្នកទាំងអស់គ្នាហើយយកមកញ៉ាំបានទៀតរួមគល់រោមរបស់យើងនៅលើមុខអ្នកទាំងអស់គ្នាឃើញអត់អូយយមែនហ្នឹងបើម៉ាស់មិនធម្មជាតិខ្ញុំញ៉ាំអត់បានទេហើយខ្ញុំចូលចិត្តខ្លាំងមែនតើអ្នកទាំងអស់គ្នាមុខហ្នឹងគឺអ្នកទាំងអស់គ្នាមាននៅក្នុងផ្ទះហើយអាចបិទជារៀងរាល់ថ្ងៃក៏បានដែរបើខ្ញុំខ្ញុំបិទមួយអាទិត្យ3ដងឃើញអត់ខ្ញុំប្រើ4ហ្នឹងហើយមើលមុខខ្ញុំមកឡើងភ្លឺហ្មងធម្មជាតិភ្លឺអាឡងហើយមុខយើងស្បែកតឹងខ្ញុំអាយុ30ហើយណាតែនៅស្អាត។